ខ្ញុំមកខ្ញុំយកទៅប្រកបទាំងណាបានពីការបានមិនបានពីការទេរៀងនេះក៏រៀងបងប្រាប់ជាស្ដាប់ហ៎ថាគាត់ដាក់ប្រកបទាំងណាស្ដាប់ហ៎មកយកយ៉ាងខុសមួយទៅអើពុកពុកខ្ញុំមកហើយយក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 យ